សូមគ្រប់ជំរាបសួរខ្ញុំបាទឈ្មោះឆេងមានរិទ្ធជាគ្រូបន្ទុកថ្នាក់ទី7គោនៃសាលាអនុវិទ្យាល័យកូនភ្នំ32ស្ថិតនៅភូមិកូនភ្នំខាងត្បូងឃុំតាស្ដាស្រុកសំពើលូនខេត្តបាត់ដំបងថ្ងៃនេះខ្ញុំបាទសូមលើកយកមេរៀនទី1សម្ពាធអង្គធាតុរឹងចំណុចទី1សញ្ញាណសម្ពាធគោលបំណងមេរៀននេះចង់ឲ្យសិស្សយល់ច្បាស់ពីនិយមន័យសម្ពាធនិងស្វែងយល់លំហាត់ដោយប្រើរបបសម្ពាធតាមរយៈការពិសោធន៍និងពិភាក្សាក្រុមសូមទស្សនាវីដេអូដូចតទៅបាទល្អណាស់បាទអញ្ចឹងបានមកគ្រប់គ្នាដែរអត់គ្រប់ណាបាទអញ្ចឹងឃើញមកច្រើនបាទអញ្ចឹងកូនមើលក្រោមតុហើយនឹងថតតុមានសម្រាមដែរអត់បាទអត់មានស្អាតទេណាថ្នាក់យើងបាទចោះចំពោះសម្លៀកបំពាក់បាទបានសម្លោះចូលបាទសម្ពុតខោស្អាតបាទទាំងអស់គ្នាដែរអត់បាទថ្ងៃនេះសុខសប្បាយបងប្អូនសុខសប្បាយលោកគ្រូបាទសុខសប្បាយទាំងអស់គ្នាណាបាទអរគុណច្រើនកូនអង្គុយចោះអរគុណលោកគ្រូបាទប្រធានថ្នាក់បាទណូណាបាទថ្ងៃនេះសមាជិកយើងអវត្តមានប្រមាណអ្នកកូនជំរាបសួរសាលោកគ្រូអវត្តមាន2នាក់មានច្បាប់ទាំង2សារ៉ាន់សៀវម៉ៃទៅភ្នំពេញឆានស៊ីវ៉ាន់ឈើបាទអរគុណល្អណាស់បាទអង្គុយចោះកូនអរគុណលោកគ្រូបាទអញ្ចឹងបានមើលមេរៀននេះកូននៅផ្ទះបាទបានមើលទាំងអស់គ្នាណាចាបាទអញ្ចឹងមេរៀនប្រកាសជាចាំទាំងអស់គ្នាត្រូវអត់ចាបាទអញ្ចឹងកាលពីសប្តាហ៍មុនលោកគ្រូបានរៀនតាក់ទងទៅនឹងអីកូនមេរៀនទី3សៀគ្វីអគិសនីបាទអញ្ចឹងថ្ងៃនេះយើងបន្តមេរៀនទៀតតាក់ទងទៅនឹងរូបវិទ្យាណាបាទអញ្ចឹងមុននឹងបញ្ចូលមេរៀនថ្មីអញ្ចឹងលោកគ្រូសូមធ្វើការរំលឹកមេរៀនចាស់ជាមុនសិនបាទវិសាលបាទអញ្ចឹងកលេចមើលលើ slide វិសាលបាទអញ្ចឹងដោយម្ដេចហៅថាសៀគ្វីអគិសនីអញ្ចឹងលោកគ្រូមាន4ចម្លើយសម្រាប់ឲ្យវិសាលជ្រើសរើសចម្លើយកខគោនិងចម្លើយខជំរាបសួរលោកគ្រូចម្លើយកជាបង្គំនៃចេនិតាគិសនីគ្រឿងទទួលកងតាក់ភ្ជាប់គ្នាដោយខ្សែតំណបាទចម្លើយកណាបាទអញ្ចឹងសូមកលេចមើលលើ slide ទាំងអស់គ្នាថាវិសាលគាត់ឆ្លើយជាចម្លើយត្រឹមត្រូវឬក៏យ៉ាងណាបាទជាចម្លើយដែលត្រឹមត្រូវបាទអរគុណច្រើនវិសាលអង្គុយចុះបាទសំណួរទី2បាទនាឡិកាតើគេចែកសៀគ្វីអគិសនីជាប៉ុន្មានប្រភេទអ្វីខ្លះអញ្ចឹងលោកគ្រូមានចម្លើយចំនួន4សម្រាប់ឲ្យនីកាជ្រើសរើសចម្លើយកខគោនិងចម្លើយខជំរាបសួរលោកគ្រូចម្លើយខជា2ជាបង្គំសៀគ្វីជាសេរីនិងបង្គំសៀគ្វីជាផ្នែកបាទចម្លើយខជាចម្លើយត្រឹមត្រូវបាទអញ្ចឹងសូមកលេចមើលលើ slide ទាំងអស់គ្នាបាទលីកាគាត់ឆ្លើយជាចម្លើយត្រឹមត្រូវឬក៏យ៉ាងណាបាទជាចម្លើយដែលត្រឹមត្រូវអញ្ចឹងបង្គំសៀគ្វីចែកចេញជា2ណាបាទជាបង្គំសេរីនិងបង្គំជាផ្នែកបាទអរគុណច្រើនលីកាអង្គុយចុះបានបាទអញ្ចឹងសូមបងប្អូនកលេចមើល slide ទាំងអស់គ្នាបាទតើរូបភាពនៅលើ slide នេះគេបង្ហាញអំពីអ្វីបាទបង្ហាញអំពីអ្វីអូនមើលកលេចមើលសម្ពាធនៃការងារបាទបើយើងកលេចមើលតាមរូបភាពគេបង្ហាញអំពីមានដុំថ្មសង្កត់ទៅលើបុរសម្នាក់កំពុងអង្គុយធ្វើបាទធ្វើការអញ្ចឹងរូបនេះបង្ហាញអីមានន័យថាគាត់កំពុងទទួលរងសម្ពាធការងារអញ្ចឹងបើយើងគិតន័យធៀបទៅតាក់ទងទៅនឹងបាទសម្ពាធបាទអញ្ចឹងដូច្នេះថ្ងៃនេះយើងនឹងសិក្សាមេរៀនទី1តាក់ទងទៅនឹងសម្ពាធនៃអង្គធាតុរឹងបាទអញ្ចឹងចំពោះចំណុចដែលយើងត្រូវសិក្សាគឺចំណុចទី1តាក់ទងទៅនឹងសញ្ញាណនៃសម្ពាធ អ
ចឹងលោកគ្រូមានរូបភាពឲ្យបងប្អូនទាំងអស់គ្នាសង្កេតណាបាទសង្កេតទាំងអស់គ្នាចឹងរូបភាពទី1បាទឬក៏រូបភាពនៅលើ slide ទាំងអស់នេះតើមានរូបភាពអ្វីខ្លះតោះមិនសៀនជំរាបតាមលោកគ្រូមានដុំអិតនិងអេប៉ុងបាទចឹងរូបភាពនេះគឺមានដុំអិតនិងអេប៉ុងប្រសិនបើគេដាក់ដុំអិតទាំងអស់ហ្នឹងនៅលើអេប៉ុងបាទអេប៉ុងគឺវាតុនមិនចឹងទេបងប្អូនបាទតុនចំណែកដុំអិតគឺជាអង្គធាតុអីអង្គធាតុរឹងចឹងបើសិនជាគេដាក់ដុំអិតទាំងអស់ហ្នឹងនៅលើអេប៉ុងតើវានឹងទៅជាយ៉ាងណាដុំអិតស្រុតចូលអេប៉ុងបាទដុំអិតស្រុតចូលឬក៏ខោងចូលអេប៉ុងបាទអរគុណច្រើនមេសៀនអង្គុយចោះបានបាទអញ្ចឹងសូមកលេចមើលលើ slide ទាំងអស់គ្នាអញ្ចឹងបើសិនជាយើងដាក់ដុំអិតទាំងអស់ហ្នឹងបាទដាក់ពីលើអេប៉ុងនោះដុំអិតនឹងខោងចូលអីគាត់បាទចូលអេប៉ុងមិនអញ្ចឹងហ៎បាទប៉ុន្តែចំពោះការដាក់នេះយើងដាក់ដូចគ្នាដែរអត់ដូចទេមានដាក់ផ្ដេកមានដាក់បញ្ឈរខាងនោះយើងដាក់មួយដុំខាងនោះដាក់ប៉ុន្មានដុំបាទ2ដុំបាទចឹងចំពោះការខោងចូលគឺខោងចូលដូចគ្នាដែរអត់បើយើងដាក់ខុសគ្នាខោងចូលដូចគ្នាដែរអត់បាទអត់ទេគឺជំរឿខុសគ្នាបាទចឹងឥឡូវលោកគ្រូមានសកម្មភាពមួយភាសាក្រុមចឹងលោកគ្រូសូមធ្វើការបែងចែកចំនួន4បាទ4ក្រុមបាទចឹងចំពោះការបែងចែកនេះលោកគ្រូសូមធ្វើការបែងចែកតាមកម្មវិធីមួយគឺកម្មវិធី Pickerwellបាទចឹងក្រុមទី1សមាជិកមាន9នាក់ក្រុមទី2មាន8នាក់ក្រុមទី3មាន8នាក់និងក្រុមទី4មាន8នាក់ចឹងបងប្អូនគេលេខមើលលើ slide បាទចឹងឃើញឈ្មោះខ្លួនឯងនៅក្រុមទីប្រមាណសូមចូលតាមក្រុមនេះមួយចឹងចំពោះក្រុមទី1បាទលោកគ្រូបានដាក់លេខសម្គាល់នៅលើតុបាទក្រុមទាំងអស់ហើយចឹងបងប្អូនក៏លេខមើលឲ្យចូលតាមក្រុមរៀងខ្លួនបាទចឹងចូលតាមក្រុមទាំងអស់រៀងខ្លួនណាបាទចឹងនៅសល់3នាក់បាទលោកគ្រូຕົក4នាក់បាទនៅសល់4នាក់សុំទោសណាបាទនៅសល់4នាក់ចឹង4នាក់នេះលោកគ្រូຕົកធ្វើជាប្រធានក្រុមតំណាងក្រុមបាទចឹងលោកគ្រូសូមធ្វើការបង្វិលបាទណាបាទចឹងវ៉ាតវណ្ណុតនៅក្រុមទី1បាទលីនដានៅក្រុមទី2លីហួរបាទនៅក្រុមទី3និងមេងឡុងនៅក្រុមទី4បាទចឹងលីហួរសូមមកក្រុមទី3បាទអញ្ចឹងលោកគ្រូសូមចែកសន្លឹកកិច្ចការតាមក្រុមនីមួយៗបាទប្រធានក្រុមទទួលសន្លឹកកិច្ចការបាទប្រធានក្រុមទី2លីនដាបាទមេងឡុងលីហួរបាទក្រុមទី3បាទអញ្ចឹងចំពោះសកម្មភាពភាសាក្រុមនេះគឺមានរយៈពេលប្រហែលគាត់
8 nia tí Còn tay chấm pua đồng nào ca bị sao Cứ miên dạ phê 6 nia tí Bà Chẳng ở lâu cái lệnh mơ slide từ ngọc nia Bà đám bấy chiên đo ca bị sao Chẳng lực rô miên sầm nụ cần lưu muối Sầm rạp chót xua đó Bà sa ma chất rôm thành Ná Bà Chẳng sầm nụ cần lưu Chót xua thà tao miên cả ta vậy khá Đại phương oi đông ất khôn chôl Ê bóng chùm rơi khó khó Nia Bà chẳng bà sân dương đã đông ất ở lời ê bóng Bà đã khó nia cứ khôn chôl chùm rơi khó nia Chẳng là hú xua thà tao miên cả ta vậy khá Đại phương oi đông ất khôn chôl ê bóng chùm rơi khó khó Nia Chẳng Cái lệnh mơ slide từ ngọc nia Bà miên sa mặt cam mùi Bà vậy tới chia sa mặt cam Bà sa mặt cam miên thà dương trâu tu ti môn cát vơ bí Sao Nâng môn là tập hòn đại dương tổ tuôn bàn Chẳng là cái lệnh mơ lơ slide Rút ti môi đi Bà kê bằng 2 nhằm pi ấy Cứ đã đông ất là lời ấy gắn Bà là lời ế bông Chẳng rút hiệp ní Cứ miên đông ất chầm nguồn 3 đồng Mua chùm hiến cái nạ mặt đống Chùm này mua chùm hiến tiếp nạ vào mặt đống Bà đã pi đồng Chẳng nhận đang ngày thà chùm pua đông ất pi đống Nâng đông ất 1 đồng Táo tầm ngôn viết smart nia đai rồi tê Đại smart nia đai ớt Bà ớt smart nia tê Chẳng đông ất pi đống bà chỉ ngôn chiêng ấy gắn Bà ngôn chiêng đông ất muối Muối đồng Bà Chẳng bà sân dương đã đông ất chẳng pi priệp thiếp nia chùm râu Khôn cho ê bóng khóc nia Mà chẳng ấy Khóc nia đôi nia Bà khóc nia dương chẳng bị sao chết Đây Rút hiệp tí pi Rút hiệp ní cứ kể đã đông ất là lời ê bóng đôi nia Bóng tay Chấm pua rút này kháng ní Kể đã đông ất mạch đáy Bà bánh chô là lời ấy Bà là lời ê bóng Chấm này rút hàng đàm ní Cứ kể đã đông ất mạch đáy Bà đây là lời ê bóng Chấm pua đông ất đây nâng đông ất bánh chô Tao ngôi ná biến tây bát tô chiềng kỷ Bà đông ất bánh Bánh chô cứ miên tây bát tôi Ná Bà Chẳng Dân mơ mới tam rụp nắng Bà Tao đông ất khôn chô chùm rơi smart nia đà ớt Bà dân cái lệnh mới tao cứ việc smart nia tên á Bà Chẳng dân ai slide bà ná Bà sẵn bà dân đã đông ất khó khó nia Ná Rồi tao miên cả ta vậy khác đại phơi đông ất khôn chô chùm rơi khó khó Nia Tỏ này này ai slide bà nó Được đấy Mà lấy hùa Bà Tây bát nâng tống Tầm ngôn Chẳng lý hô gạch slide pi cả ta Tí muối cứ tây bát Tí pí cứ tống ngôn Bà ní cứ chi chùm lại tu ti rồi bỏ ấy gắn Rồi bỏ lý Lý hùa chẳng chẳng đăng Ôi can đầy cho bác Lúc ra dân thơ ấy Bà thơ pí Bị sao Bà Chẳng xôm sơ mà chắc rống Bà Nụ còn anh cái lấy khơi hàng cái đó miền ấy gắn Cứ miền xôm đẹp bị sao Chẳng xôm Tam đồng nàng rống vô Xôm đẹp sót tam rống nị mùi Bà dân tụi tôi ban bay đông ất Hay nâng ê bông chùm luôn pi Căn sửa con nhật lẹ Bà Chẳng xong bà bị sao Bà vô hơi cục cục với nó Bà Chẳng Dân cái lệch mơ lơ slide ná Bà trong phút bị sao tim mùi Bà ní cứ plong bị sao Bà Chẳng dân cái lệch khơi nhai con Đông ật Chẳng nghe Bà đông ật chùm luôn màn đúng Vì đông nhận nạ đặc biệt Đôi khi nó khó khăn Khó khăn Tim mùi dân trâu vô đông ật đã lơ Ê bóng đôi bánh chô đúng Đông ật Tí pi Dân trâu vô đông ật đã phát đê nó lơ ế Còn Bà ruột ôn Bà chạp đâm sẵn kết Sẵn kết hai ruột dân của phía xá Sở xe ông pi tầm nào cái hay năng lết Là tập hò bị sao Nó lơ ấy ấn Nó lơ sẵn là kết Bà kết ca Bà
chấm pua bị sao tí pi mà con mơ ru mớ kia bằng hai nhầm pi ấy đặt đông ất nó lời ấy phong đối nè đặt phát đây đôi nè bàn tay mà khang nốt cái đại chấm luôn màn đốm bị đom mà khang biết đại màn đốm bạn mình đồm rồi ponสังเกตนะสังเกตให้ยังสเซลัดละตะพอจังยำปัวนั่นเลยสารกิจการนี้คือมีจำนวนประมาณจำนวนทมมีบุญจำนวนทมก็สำนวนกันเลยจังสำนวนกันเลยlàครูbằng hai nhầm mình bằng bánh mấy nhảyนะสำนวนกันเลยcái xua theo taมีกับta vậy khácได้thôi đừng ít không trôn ê pong chầm rơi khó nè bà chân nè cọt tra đầm nàng krom bà con chầm lon trô tới bà ta chầm lon trô không sầm nu gần lư bà ruột dân sờ xây ấy á smart bà smart tạc cam cho xong bể cái ao pin này át bà chân dương bằng pin xong bể đại màu chân không sờ lấy cá miên ấy đại ao bằng pin cứ dương trâu bấm pin chấm pua đầm nà ca cứ dương chập đang bị sao sờ xây đầm nở cả nè bị sao còn này bị sao nè sờ xây đầm nà cá dương sờ xây đầm nở cả nó bây đây dương bị sao sờ xây đầm nà ca hỏi dương chập đào mày gón khơi tàng chấm luôn má nó lên từ cái cha ní chấm luôn mánตารางจำนวนปีมีปีตารางใช่ไหมบ่าจังตารางตีมวยบางหายำแกเอายังบางไปยำปีปีสาวตีมวยตารางตีปีบางไปยำปีปีสาวตีปีได้ละครูได้เลยสไลด์นี่บ่านี่ปีสาวตีมวยหนึ่งปีสาวตีปีเราไปได้คนสอเซยำปีละตะพอกนงตารางโดยเท้ายังจับดาววิพีนังซอนนี้ฐานจำปูวิพีนังซอนในฐานนี้คือยังเต้าชลายแต้มละตะพอnăng chầm lái trên pi sầm nua con cần lư năng trong canal còn này con mà tỏ chập đàm chân rồi dẹp pe phía xa cứ miền dẹp pe para mui nế ba para mui nế tì hiện xa kia à xe mất xe lên bà ta xe tiết đó xe bán tràn ai nấy đấy xe tiếp bạn xe ban cho đó hiện xa kia không và dân đạm mới đã đông ẩn nữa này đã tới chùm rơi khôn mày đá dân lấy bên ngọt này bà nằng video prap kế nó về chẳng những video prap kế đó lòng cái này thôi bị sao nó video prap kế đã đông ẩn tới việc mày trắng á nhưng mày lấy bên ngọt niềm nữa rồi nhé chùm rơi khôn mày đá anh ấy đặc biệt đồng anh ấy hoạt động chẳng anh ấy bị ật khôn hay chăng ấy ật sợi khôn là anh ấy khôn cho trời để sang ấy về tâm ngôn ấy mà tâm ngôn chấn dội cảm kì mà chẳng dân vì sao ban video pram kê nữa đó nên đã nào ní dân video pram kê phong nè tôi xây 200 video ấp nè và vô 200 là xe
Bài nó sao dạពេល 3 នាទីទៀតcon. Bài tao rút rónឡើង. Bài nó sao 3 នាទី. Bà chắc rút rón hả con? Chắc rút rón hả? Bàក្រុមខ្លះរួចរាល់ហើយអញ្ចឹងនៅក្រុមខ្លះទៀតណាគាត់រួចរាល់ទេ Ủa? Bạn này sau mua đi ti cần là tiền. Bạn này sau còn lát này ti tiết. Bà chân dân đòn màu hỡi. Bà chân à lỡ là kêu xôm đồng nàng krôm ná. Bà xôm đồng nàng krôm tí mùi. Bà xôm một thôi ca lang bọ sái cách ca. Bà lật tập phó đại ban phía phía xá. Bà nó lơ slide bà tỏ xôm chênh đồng nàng krôm tí mùi. Cái này muối, cái này pí, cái này bấy. Bà ta chẳng xôm cái lấy mơ slide tại ngọt nền á. Bà hơi mơ ca bọ slide bọ đồng nàng trong tí muối. Chúng riêng xua, có đôi trẻ rong sức đem phê tầng ngọt nền. Nếu nhóm chú vào nốt đồng nàng trong tí muối là một bọ slide rong hát. Vì phía xa trong đại mê xa mà chất chùm nụ đọc nè. Đại lục rưu oi xùm nụ còn lứ. Ta cả ta vậy khá đại phơ oi đùm ớt không trôi bông nơi chùm rấu kho khó khnia. Cả ta đại phơ oi đùm ớt không trôi bông kho khó khnia cứ đời xám tây ban anh tầm ngôn. Xong phía rẹ đầy dân trò bị sót miền đột chia đùm ớt hai nâng ấy bông. Ní cứ chỉ rục hiệp tí muối hay ní cứ chỉ rục hiệp tí bì. Đầm na ca độc bó dân cư
រូបភាពទី1យកដុំអិតចំនួន2ដុំដាក់លើឪប៉ុង1ដុំ1ដុំដាក់បញ្ឈរហើយ1ដុំទៀតដាក់ផ្ដេករូបភាពទី2យកដុំអិតចំនួន2ដុំដែលមានទម្ងន់ស្មើគ្នាដាក់ផ្ដេកលើឪប៉ុងបន្ទាប់មកថែមដុំអិត1ដុំដាក់លើដុំអិត1ទៀតលទ្ធផលរបស់យើងមកក្នុងការពិសោធន៍រួចហើយគឺដុំអិតដាក់បញ្ឈរវាខងចូលជ្រៅព្រោះមានផ្ទៃរងកម្លាំងសង្កត់តូចដុំអិតដាក់ផ្ដេកវាខងចូលរាក់ព្រោះមានផ្ទៃរងកម្លាំងសង្កត់ធំដុំអិត2ដុំដាក់ផ្ដេកវាខងចូលជ្រៅព្រោះមានទម្ងន់ធ្ងន់ជាងដុំអិត1ដុំដាក់ផ្ដេកវាខងចូលរាក់ព្រោះមានទម្ងន់ស្រាលតាមការសន្និដ្ឋានរបស់ក្រុមយើងគឺតាមរយៈការពិសោធន៍ក្រុមយើងឃើញថាដុំអិតបញ្ឈរមានផ្ទៃបាចតូចខងចូលជ្រៅជាងដុំអិតចំនួន2ដុំដាក់លើគ្នាមានទម្ងន់ធ្ងន់ជាងខងចូលជ្រៅជាងករណីដុំអិតខងចូលខាងលើនេះដោយសារវាបង្កើតសម្ពាធដូចនេះយើងអាចសន្និដ្ឋានបានថាសម្ពាធគឺអាស្រ័យនឹងកត្តា2គឺទម្ងន់និងផ្ទៃរងកម្លាំងសង្កត់សូមអរគុណលោកគ្រូក៏ដូចជាអរគុណមិត្តរួមថ្នាក់ទាំងអស់គ្នាដែលបានស្ដាប់នឹងខ្ញុំក្នុងការបកស្រាយលំហាត់វិភាសាក្រុមបាទអរគុណច្រើនតែដៃឲ្យវណ្ណុតមួយបាទអរគុណច្រើនវណ្ណុតអាចអញ្ជើញទៅកន្លែងបានបាទអញ្ចឹងបន្ទាប់ទៀតបាទសូមអញ្ជើញតំណាងក្រុមទី2បាទឡើងមកធ្វើការបកស្រាយបាទកិច្ចការពិភាក្សាបាទកដាស់ជំរាបសួរលោកគ្រូក៏ដូចជាសួស្តីមិត្តភក្តិទាំងអស់គ្នានាងខ្ញុំឈ្មោះហំលីនដាតំណាងឲ្យក្រុមទី2ឡើងមកបកស្រាយសំណួរវិភាសាក្រុមដែលនៅក្នុងសមាជិកក្រុមនាងខ្ញុំមានចំនួន10នាក់ស្កសំណួរតើកត្តាអ្វីដែលធ្វើឲ្យដុំអិតខូចចូលអេប៉ុងមានជម្រៅខុសៗគ្នាខសមត្ថកម្មកត្តាដែលធ្វើឲ្យដុំអិតខូចចូលអេប៉ុងមានជម្រៅខុសៗគ្នាពីព្រោះដោយសារតែផ្ទៃបាតនិងទម្ងន់ដែលនៅក្នុងសម្ភារៈការពិសោធន៍យើងមានដូចជាដុំអិតហើយនិងអេប៉ុងដំណើរការនៃការពិសោធន៍នៅរូបភាពទី1យកដុំអិត2ដុំដាក់លើអេប៉ុង1ដាក់បញ្ឈរហើយមួយទៀតគឺដាក់ផ្ដេកនិងរូបភាពទី2យកដុំអិត2ដុំដែលមានទម្ងន់ស្មើគ្នាដាក់ផ្ដេកនៅលើអេប៉ុងរួចយកដុំអិតមួយទៅដាក់នៅពីលើដុំអិតមួយទៀតកលលទ្ធផលនៃតារាងលទ្ធផលយើងបានដុំអិតដែលដាក់បញ្ឈរវាខូចចូលជ្រៅព្រោះវាមានផ្ទៃរងកម្លាំងសង្កត់តូចហើយដុំអិតដែលដាក់ផ្ដេកវាខូចចូលរាក់ព្រោះវាមានផ្ទៃរងកម្លាំងសង្កត់ធំដុំអិត2ដុំដែលដាក់ផ្ដេកវាខូចចូលជ្រៅជាងដុំអិត1ដុំដែលដាក់ផ្ដេកពីព្រោះវាមានទម្ងន់ធ្ងន់ដុំអិត1ដុំដែលដាក់ផ្ដេកវាខូចចូលរាក់ជាងដុំអិត2ដុំដែលដាក់ផ្ដេកព្រោះវាមានទម្ងន់ស្រាលខវិភាគនិងសន្និដ្ឋានតាមរយៈការពិសោធន៍ខាងលើយើងឃើញថាចំណុចទី1ដុំអិតដែលដាក់បញ្ឈរវាខូចចូលអេប៉ុងជ្រៅជាងព្រោះវាមានផ្ទៃរងកម្លាំងសង្កត់តូចចំណុចទី2ដុំអិត2ដែលដាក់ផ្ដេកពីលើគ្នាវាខូចចូលអេប៉ុងជ្រៅជាងព្រោះវាមានទម្ងន់ធ្ងន់ដែលនៅក្នុងករណីខាងលើនេះដែលដុំអិតខូចចូលអេប៉ុងព្រោះដោយសារតែវាបង្កើតសម្ពាធដូចនេះយើងអាចសន្និដ្ឋានបានថាសម្ពាធគឺអាស្រ័យទៅនឹងកត្តា2គឺផ្ទៃរងកម្លាំងសង្កត់និងទម្ងន់ជាចុងក្រោយនាងខ្ញុំក៏សូមអរគុណលោកគ្រូក៏ដូចជាមិត្តភក្តិរួមថ្នាក់ទាំងអស់គ្នាដែលមានវត្តមាននៅទីនេះចំណាយពេលវេលាស្ដាប់នាងខ្ញុំបកស្រាយបាទអរគុណច្រើនទៀតដៃឲ្យលីនដាមួយបាទអរគុណច្រើនលីនដាអាចអញ្ជើញចូលកន្លែងបានបាទអញ្ចឹងជាបន្តទៀតបាទសូមអញ្ជើញតំណាងក្រុមទី3បាទឡើងមកធ្វើការបកស្រាយបាទកិច្ចការពិភាក្សាបាទលីហួរអត់ទេដាក់ជំរាបសួរលោកគ្រូក៏ដូចជាអរុនសួស្តីមិត្តភក្តិអរគ្នាខ្ញុំបាទឈ្មោះហឺនីហួរឡើងមកបកស្រាយសំណួរវិភាសាក្រុមដំណើរក្រុមទី3ដែលជាដំបូងខ្ញុំសូមណែនាំក្រុមរបស់ខ្ញុំគឺជាក្រុមទី3ដែលមានសញ្ញាចឹកក្រុមចំនួន10នាក់ជាដំបូងយើងត្រូវអានសំណួរគន្លឹះជាមុនសិនដែលសំណួរគន្លឹះគេបានឲ្យថាតើកត្តាអ្វីខ្លះដែលធ្វើឲ្យឥតខ
ខុងចូលអេប៉ុងនៅជំរឿខុសគ្នាដែលយើងទីសមត្ថកម្មថាកត្តាដែលធ្វើឲ្យឥតខុងចូលអេប៉ុងនៅជំរឿខុសគ្នាដោយសារផ្ទៃបាតនិងទម្ងន់យើងចង់ដឹងចម្លើយពិតយើងត្រូវធ្វើការពិសោធន៍ជាមុនសិនដែលសម្ភារៈពិសោធន៍មានដូចជាដុំឥដ្ឋនិងអេប៉ុងដែលនេះគឺជាប្លង់ពិសោធន៍មានពីររូបភាពដែលដំណើរការនៃការពិសោធន៍គឺពិសោធន៍ទី1យើងត្រូវយកដុំឥដ្ឋពីរដុំដាក់លើអេប៉ុងមួយដាក់បញ្ឈរនិងមួយទៀតផ្ដេកនិងពិសោធន៍ទី2យើងត្រូវយកដុំឥដ្ឋពីរដែលមានទម្ងន់ស្មើគ្នាដាក់លើអេប៉ុងហើយផ្ដេកមួយមានមួយដុំនិងមួយទៀតយើងថែមដុំឥដ្ឋមួយដុំលើដុំឥដ្ឋនោះដែលចំណុចគោយើងទទួលលទ្ធផលថាដុំឥដ្ឋដាក់បញ្ឈរវាបានខុងចូលជ្រៅជាងដោយសារមានផ្ទៃរងកម្លាំងសង្កត់តូចចំណែកឯដុំឥដ្ឋផ្ដេកខុងចូលរាក់ដោយសារមានផ្ទៃរងកម្លាំងសង្កត់ធំចំណែកឯដុំឥដ្ឋពីរដុំដែលដាក់ផ្ដេកលើគ្នាខុងចូលជ្រៅដោយសារមានទម្ងន់ធ្ងន់ចំណែកឯដុំឥដ្ឋមួយដុំដាក់ផ្ដេកខុងចូលរាក់ដោយសារមានទម្ងន់ស្រាលដែលយើងចូលដល់ចំណុចខុសវាភាគនឹងសន្និដ្ឋានតាមរយៈការពិសោធន៍យើងសង្កេតឃើញថាដុំឥដ្ឋដែលដាក់បញ្ឈរមានផ្ទៃរងកម្លាំងសង្កត់តូចខុងចូលជ្រៅជាងនិងដុំឥដ្ឋពីរដុំដែលដាក់ផ្ដេកលើគ្នាមានទម្ងន់ធ្ងន់ខុងចូលជ្រៅជាងដែលករណីខាងលើនេះបានបង្កើតជាសម្ពាធដូចនេះយើងអាចសន្និដ្ឋានថាសម្ពាធអាស្រ័យលើកត្តាពីរគឺផ្ទៃរងកម្លាំងសង្កត់និងទម្ងន់ជាកិច្ចចុងក្រោយខ្ញុំសូមអរគុណលោកគ្រូក៏ដូចជាអរគុណមិត្តភ័ក្តិទាំងអស់គ្នាដែលបានចំណាយពេលវេលាទស្សនាការបកស្រាយសំណួរគន្លឹះរបស់ខ្ញុំសូមអរគុណបាទល្អណាស់បាទអរគុណទៀតដៃលីហួរមួយបាទអរគុណច្រើនលីហួរអាចអញ្ជើញចូលកន្លែងបានកូនបាទអញ្ចឹងបន្តទៀតបាទសូមអញ្ជើញតំណាងក្រុមទី4បាទមេងឡុងបាទឡើងមកធ្វើការបកស្រាយបាទកិច្ចការពិភាក្សាក្រុមនេះដាក់មកលើបាទជំរាបសួរលោកគ្រូក៏ដូចជាអរុនសួស្តីមិត្តភ័ក្តិទាំងអស់គ្នាខ្ញុំបានធ្វើគ្រាមេឡុងតំណាងឲ្យក្រុមទី4ឡើងមកបកស្រាយសញ្ញាកិច្ចការដែលសមាជិកក្រុមមានចំនួន9នាក់ក៏សំណួរកន្លឹះតើកត្តាអ្វីខ្លះដែលធ្វើឲ្យដុំឥដ្ឋចូលអេប៉ុងនៅជំរឿខុសគ្នាខសមត្ថកម្មកត្តាដែលធ្វើឲ្យដុំឥដ្ឋខុងចូលអេប៉ុងខុសគ្នាដោយសារទម្ងន់និងផ្ទៃរងកម្លាំងសង្កត់សម្ភារៈដែលយើងត្រូវពិសោធន៍មានដូចជាអេប៉ុងនិងដុំឥដ្ឋប្លង់ពិសោធន៍ដំណើរការយកដុំឥដ្ឋពីរដុំដាក់លើអេប៉ុងដុំឥដ្ឋទី1ដាក់បញ្ឈរដុំឥដ្ឋទី2ដាក់ផ្ដេកយកដុំឥដ្ឋពីរដុំដែលមានទម្ងន់ស្មើគ្នាដាក់ផ្ដេកលើអេប៉ុងរួចថែមមួយដុំទៀតលើអេប៉ុងទី2គោលលទ្ធផលតារាងលទ្ធផលដុំឥដ្ឋដែលដាក់បញ្ឈរវាខុងចូលជ្រៅព្រោះមានផ្ទៃរងកម្លាំងសង្កត់តូចដុំឥដ្ឋដែលដាក់ផ្ដេកវាខុងចូលរាក់ជាងព្រោះមានផ្ទៃរងកម្លាំងសង្កត់ធំដុំឥដ្ឋពីរដុំដាក់ផ្ដេកវាខុងចូលជ្រៅព្រោះមានទម្ងន់ធ្ងន់ជាងដុំឥដ្ឋមួយដុំដែលដាក់ផ្ដេកវាខុងចូលរាក់ព្រោះមានទម្ងន់ស្រាលខវិភាគនិងសន្និដ្ឋានតាមរយៈពេលពិសោធន៍យើងឃើញថាដុំឥដ្ឋពីរដុំដែលដុំឥដ្ឋពីរដែលដាក់លើគ្នាមានទម្ងន់ធ្ងន់ជាងខុងចូលជ្រៅជាងករណីដុំឥដ្ឋខុងចូលខាងលើដោយសារវាបង្កើតសម្ពាធដូចនេះយើងអាចសន្និដ្ឋានបានជាសម្ពាធគឺអាស្រ័យនឹងកត្តាពីរទម្ងន់និងផ្ទៃរងកម្លាំងសង្កត់ជាចុងក្រោយសូមអរគុណលោកគ្រូក៏ដូចជាមិត្តភ័ក្តិទាំងអស់គ្នាបាទអរគុណច្រើនមេងឡុងបាទទៀតដៃឲ្យមេងឡុងមួយបាទល្អណាស់អញ្ចឹងទាំង4ក្រុមណាតំណាងក្រុមទាំង4ក្រុមបាទគាត់ឡើងបានឡើងបកស្រាយបាទយ៉ាងក្បោះក្បាយណាបាទអញ្ចឹងឥឡូវបាទគ្នាយើងបាទអញ្ចឹងសូមកលេចមើលលើ slide ទាំងអស់គ្នាចំពោះលទ្ធផលនៃការពិសោធន៍ណាបាទសេចក្តីសន្និដ្ឋានបាទអញ្ចឹងកលេចមើលលើ slide ទាំងអស់គ្នាបាទអញ្ចឹងកត្តាដែលនាំឲ្យឥដ្ឋខុងចូលជ្រៅខុសគ្នា
bà cứ đòi xa tay tùm ngốn nâng tây rôn cầm làng sóng bà sẵn cọt chân đôi ní xâm biết à sai ta nâng cả tà pì cứ ấy ngón bà cứ tùm ngôn sẵn cọt nâng tây rôn cầm làng sóng cọt đai ép kê chia so tang tùm ngôn sẵn cọt cất chia nhú tồn nâng chia tây rôn cầm làng sẵn cọt cất chia mai cá cà rể đôi ní dân ai tiên đi vô mình ấy xâm biết bán cứ xâm biết chia tùm hôm cầm nọt lại phó thiệp rồi viên cầm làng sẵn cót nâng tây rốn cầm làng sóng bà sẵn cọt chẳng dân ai cầm nọt rô môn bàn cứ bế smile ỏi ép chạy ỏi bà đại bế chia xâm biết nát cắt chia nhu tôn nâng mùi mai cá rể rư co cắt chia pá bà Pascal bà là cru xe kho mình tích lại đi bà bế cứ chia sòng biết miền khát bà cất chia nhu tấn bà nóng mùi mai cá rể rứ co bà cất chia pá Pascal chẳng Pascal đang nhu tấn nóng mùi mai cá rể ní cứ khát đốt nè bà chẳng trong pua rụp một nít xong ôn bà cọt cho xịp hư bà sao xê nè bà đâm bay tiêm ăn vọt lồng hạt bằng tịch tiền bà rồi rồi nè con bà rồi hài bà chân bầm to bị cọt bà rụp môn rồi hơi nè bà lấy là cứ đôi chỉ liên nham trầy bà đôi liên nham trầy đó chân là cứ trong tôi trầy bà trong tôi trầy vô mà nham chân là lâu chân đăng tha là cứ tôi trầy ban chmu nè nè chân cái lên mơ lơ slide từ ngọc này bà bàn tray chung ấy con bà khen savannah tọt khen savannah xông lang mà lơ bà là kêu nhắm tray savannah nè bà chân savannah là kêu miên làm hạt môi đầm mây ai savannah đo sài bà chân savannah xôm là xe chầm lại là lơ cái đa khiên ta còn làng chập đàm bà xôm mà nè mà xiên nè bà xiên na lang an bậc thiên lang an là lư lư con bà con tràn coi cho bà chân lồng hạt bao dương cái dương kẹt đi sầm piệt đài rôn đai cầm lang sằng cót đầm lai mùi rồi nhu tồn chân đầm lai cầm lang sằng cót tăng đà so ấy con so ấy tăng đà so ấy cầm lang sằng cót tăng đà so ai nát cất chi nhú tồn chân đầm lai cái áo mùi rồi nhu tồn chân miên đây thà ép màประมาณcon mùi rồi nhú tồn họ tây miênประมาณtây sam sập mai cá rồi chẳng tây ba tăng đò so ấy bà tăng đò so chẳng mà sam sập mai cá chẳng làm hát bao nhiêu cái dương kẹo mi ấy con xóm biệt chẳng xóm biệt tăng đò so ấy đi bà so p bà chẳng tăng một món bao nhiêu xóm biệt p mà ấy á bà em chạy lâu savannah con phong cài chẳng chăm bị nứt mơ chầm lai savannah tặng ngó nèตอนนี้นักเล่นคนไหนไอ้เพื่อหมายมาเพียซากรมจับใบกูปีเนี้ยให้เพื่อจะเพื่อลมหัดนั่งหมอยังติดจิตแล้วครูไอเลิกสะเทาตั้งอคนนี้มาตัดจับดำบ่าเฮ้ยนะ
បាទអញ្ចឹងអ្នកនៅកន្លែងលោកគ្រូទុករយៈពេលឲ្យ2នាទីសម្រាប់ដោះស្រាយចឹងលោកគ្រូរាប់1ដល់3ចាប់ផ្ដើមលើកសភៅទាំងអស់គ្នាបាទ1 2 3បាទអញ្ចឹងធ្វើរួចទាំងអស់គ្នាណាបាទអញ្ចឹងចម្លើយយើងក៏លេខមើលលើក្តារខៀនបាទចម្លើយសវណ្ណាគាត់រកឃើញប៉ុន្មានកូនបាទ20 ញូតុនក្នុង1ម៉ែត្រការ៉េអញ្ចឹងចង់ដឹងកាន់តែច្បាស់ក្លេកមើលចម្លើយនៅលើ slide បាទចង់ដឹងថាផ្ទៀងផ្ទាត់តែអត់បាទអញ្ចឹងនៅលើ slide នេះគេដោះស្រាយចម្លើយឃើញប៉ុន្មានកូនបាទ20 ញូតុនក្នុង1ម៉ែត្រការ៉េអញ្ចឹងជាចម្លើយត្រឹមបាទតែដៃឲ្យសវណ្ណាមួយបាទល្អណាស់បាទចឹងអត់តាន់អស់ទេបាទលោកគ្រូចង់សួរសំណួរ1 2ទៀតណាបាទបាទសៀនណាបាទសៀនណាតើសម្ពាធអាស្រ័យទៅនឹងកត្តាប្រមាណយ៉ាងអ្វីខ្លះអាស្រ័យបាទផ្ទៃរងកម្លាំងសង្កត់និងទុំទម្ងន់បាទអញ្ចឹងចម្លើយសៀនណាបងប្អូនគិតថាត្រឹមត្រូវដែរអត់បាទអញ្ចឹងជាចម្លើយត្រឹមតែដៃសៀនណាមួយបាទអរគុណច្រើនសៀនណាអង្គុយចុះបាទបាទអញ្ចឹងលោកគ្រូមានកិច្ចការផ្ទះបាទឲ្យបងប្អូនសម្រាប់ធ្វើណាហើយជួបគ្នានៅម៉ោងក្រោយលោកគ្រូនឹងដើរកែកិច្ចការផ្ទះហើយពិនិត្យតាមតុកណាបាទតោះអញ្ចឹងសូមចម្លងចូលសភៅទាំងអស់គ្នាបាទតោះហើយណាកូនបាទរួចរាល់ហើយណាបាទអញ្ចឹងបន្ទាប់ពីបានសិក្សានៅចំណុចទី1តាក់ទងទៅនឹងសញ្ញានៃសម្ពាធអញ្ចឹងលោកគ្រូចង់បន្ថែមបាទតិចតួចតាក់ទងទៅនឹងសកម្មភាពមួយចំនួនដែលយើងបានអនុវត្តតាក់ទងទៅនឹងសម្ពាធក្នុងជីវភាពប្រចាំថ្ងៃបាទអញ្ចឹងបងប្អូនគិតថាសកម្មភាពណាខ្លះដែលយើងគិតថាតាក់ទងទៅនឹងសម្ពាធខ្លះបាទឥឡូវលោកគ្រូឧទាហរណ៍មួយតាក់ទងទៅនឹងការពាក់ស្បែកជើងបាទដល់ថ្ងៃយើងដែរពាក់ស្បែកជើងកែងដែរអត់ទេចុះយើងដឹងថាស្បែកជើងកែងបាតរបស់វាតូចឬធំតូចចុះបើស្បែកជើងធម្មតាបាតធំឬតូចធំជាងស្បែកជើងកែងចុះបើសិនឧទាហរណ៍ថាដីហ្នឹងរៀងតុនដីតុនចុះបើយើងពាក់ស្បែកជើងកែងកើតអត់កូនអត់ទេបើពាក់ទៅវាផុងចូលដីមិនចឹងហ៎ដោយសារអីកូនដោយសារអីបាទដោយសារស្បែកជើងកែងមានបាតតូចចុះបើយើងពាក់ស្បែកជើងអត់កែងมันមានបាតធម្មតាផុងចូលដីដែរអត់ទេដោយសារអីគាត់ដោយសារបាតវាធំបាទមួយទៀតតាក់ទងទៅនឹងដៃគោបាទដៃគោពាក្យច្រើនប្រុសគាត់តែងតែដំតែងតែអីចឹងធ្វើផ្ទះធ្វើអីចឹងមិនចឹងហ៎បាទដៃគោបើយើងចង់ដំឲ្យបានចូលជ្រៅល្អយើងត្រូវរកដៃគោណាដែលមានគូតអីបាទគូតស្រួចមិនចឹងហ៎បាទចុះបើសិនជាគូតវាធំយើងដំស្រួលដែរអត់ទេបាទចឹងចំពោះតេតើងទៅនឹងសកម្មភាពជាច្រើនទៀតដែលយើងអាចអនុវត្តបានក្នុងជីវភាពប្រចាំថ្ងៃដូចជាកំបិតចិត្តបន្លែហាន់សាច់បើកំបិតមុខរើយើងហាន់សាច់មុតដែរអត់ទេដើម្បីឲ្យហាន់សាច់មុតយើងធ្វើម៉េច
សំលៀងកំបិតឲ្យមានមុខអីបាទមុខស្រួចអាហ្នឹងតាក់ទងទៅនឹងសំពាធដល់មុខកាន់តែតូចសំពាធកាន់តែធំទម្ងន់កាន់តែអីគាត់កាន់តែធំសំពាធកាន់តែខ្លាំងអញ្ចឹងយល់ទេបាទអញ្ចឹងសរុបមកសំពាធអាស្រ័យទៅនឹងកត្តាប្រមាណ2ទម្ងន់និងផ្ទៃរងកម្លាំងសង្កបាទសង្កត់បាទអញ្ចឹងយើងរៀបចំសភៅក៏រៀបចំសភៅទុកដាក់ឲ្យស្រួលបួលបាទចោះលេខហួរ Rung riêng rung lia rung rung. បាទអរគុណច្រើនកូនកូនជូនពរសុខភាពល្អទាំងអស់គ្នាហើយសូមធ្វើដំណើរទៅផ្ទះវិញជួបតែសុខសុវត្ថិភាពបាទអរគុណច្រើនអាចសម្រាប់បានកូន អ